្អាកដំណើរការក្រុមហ៊ុនរ៉ែមាសសឹងយុនកឹងយឹកជាបណ្ដោះអាសន្នបន្ទាប់ពីផ្ទាំងថ្មបានធ្លាក់សង្កត់ត្រូវកម្មករម្នាក់បណ្ដាលឲ្យស្លាប់នៅក្នុងខេត្តក្រចេះសហការឧបត្ថម្ភដោយម៉ូតូអគ្គិសនីម៉ាអ៊ូយ៉ាងសន្សំសំចៃបានច្រើនតម្លៃធូរថ្លៃជាងគេអាចបង់រំលោះបានចូលរួមមុនត្រឹមតែ 10% តែប៉ុណ្ណោះខលឥឡូវនេះ07 63 64 00កម្មករម្នាក់ដែលជាអ្នកបម្រើការនៅក្នុងរណ្ដៅដីជីកយករ៉ែមាសរបស់ក្រុមហ៊ុនរ៉ែមាសសឹងយន់កៀងយឹកនៅខណៈពេលកំពុងធ្វើការងារនៅក្នុងរណ្ដៅត្រូវបានថ្មបាក់ធ្លាក់សង្កត់ពីលើបណ្ដាលឲ្យស្លាប់ក្រុមហ៊ុនរ៉ែមាសនេះមានអាជ្ញាប័ណ្ណឧស្សាហកម្មអាជីវកម្មធនធានរ៉ែបន្ទាប់ពីបានស្លាប់កម្មករម្នាក់នៅក្នុងរណ្ដៅដីកាលពីថ្ងៃទី10ខែកញ្ញាឆ្នាំ2024នោះឥឡូវត្រូវបានផ្អាកដំណើរការប្រតិបត្តិការធនធានរ៉ែជាបណ្ដោះអាសន្នដើម្បីរងចាំការចុះពិនិត្យវិតម្លៃនិងការចាត់វិធានការពីអគ្គនាយកដ្ឋានធនធានរ៉ែនេះបើតាមការបញ្ជាក់ពីលោករដ្ឋតុលាប្រធានទីស្តីការមន្ទីររ៉ែនិងធម្មពលខេត្តក្រចេះបានប្រាប់ឲ្យដឹងនៅថ្ងៃទី12ខែកញ្ញាឆ្នាំ2024នេះក្នុងឧបទ្ទវហេតុបាក់ថ្មធ្លាក់សង្កត់កម្មករម្នាក់ស្លាប់បាត់បង់ជីវិតស្ថិតនៅក្នុងភូមិអូត្រូនឃុំក្បាលដំរីស្រុកអូក្រៀងសានជ័យខេត្តក្រចេះកម្មករជីករ៉ែមាសដែលបានស្លាប់នោះមានឈ្មោះផុនសារ៉ាន់ភេទប្រុសអាយុ24ឆ្នាំជាជនជាតិខ្មែររស់នៅភូមិប្រែកទ្របឃុំជលសាស្រុកជលករីខេត្តកំពង់ឆ្នាំងរងរបួសធ្ងន់និងបានស្លាប់នៅពេលដឹកទៅដល់មន្ទីរពេទ្យជំវិញក្នុងករណីខាងលើនោះលោករដ្ឋតុលាប្រធានទីស្តីការមន្ទីររ៉ែនិងធម្មពលខេត្តក្រចេះបានបញ្ជាក់ប្រាប់អ្នកសារព័ត៌មានយើងឲ្យដឹងថាចំពោះក្រុមហ៊ុននិងក្រុមហ៊ុនធានារ៉ាប់រងកំពុងតែចរចាដើម្បីជូនប្រាក់ឧបត្ថម្ភដល់កម្មករដែលបានស្លាប់បាត់បង់ជីវិតក្នុងពេលបំពេញការងារជាមួយក្រុមហ៊ុនលោករដ្ឋតុលាបានបញ្ជាក់បន្ថែមថាក្រុមហ៊ុនខាងលើមានអាជ្ញាប័ណ្ណឧស្សាហកម្មអាជីវកម្មធនធានរ៉ែលើកទី3លេខ0005រដ្ឋអធរអបចុះថ្ងៃទី1ខែសីហាឆ្នាំ2018របស់ក្រសួងធនធានរ៉ែនិងធម្មពលម៉ូតូអគ្គិសនីម៉ាអ៊ូយ៉ាងសន្សំសំចៃថវិកាសម្រាប់គ្រួសារលោកអ្នក